បើយើងដួលម្ដងត្រូវតែក្រោក2ដងបើយើងដួល2ដងត្រូវតែក្រោក3ដងបើយើងដួល3ដងត្រូវតែក្រោក4ដងបើយើងដួល10ដងត្រូវតែក្រោក11ដងបើសិនជាយើងដួល100ដងត្រូវក្រោក101ដងគ្រប់ពេលដែលយើងដួលត្រូវតែក្រោកគ្រាន់តែមុននឹងក្រោកមើលកលៈទេសៈសិនជួនកាលបើក្រោកមកគេដាក់មកកញោទៀតខ្ញុំទាន់អាចក្រោកជួនកាលបើក្រោកមកគេដាក់មកក្បាលបន្ថៅទៀតខ្ញុំទាន់អាចក្រោកត្រូវវា ឬត្រូវសងំតិចសិនក្រោបឲ្យត្រូវកលៈទេសៈសំសម្កំឡាំងធៀបឲ្យបានច្រើនពេលដែលយើងក្រោកឡើងភ្លាមយើងត្រូវតែសិក្សារៀនសូត្រឲ្យបានអំពីមូលហេតុដែលនាំមកយើងដួលបិាត់ថាយើងអាចនឹងក្រោកគ្រប់ពេលវេលាដែលយើងដួលឬក៏លះអវ័យដែលយើងដួលប៉ុន្តែយើងមិនចេះតែភ្លាត់ស្នៀតឬក៏មិនចេះតែប្រហែលខ្លួនឲ្យដួលទេព្រោះអាយុយុរបស់យើងក៏តែច្រើន ការដួលម្ដងយើងត្រូវមានមីយិទ្ធក្នុងការរៀនសូត្រពីវាបើមិនជាដួលទីពីររៀនសូត្រទៀតបើយើងសិក្សារៀនសូត្រឲ្យបានច្បរអំពីការដួលដំបងដំបងរបស់យើងប្រហែលជាយើងមិនដួលច្រើនទេយើងនឹងដួលបន្តិចបន្តួចរួចហើយយើងនឹងរៀបចំដំណើររបស់យើងយ៉ាងមមទាំ យ៉ាងណាក៏ដោយយើងត្រូវតែមានមូលធនគ្រឹះយើងត្រូវតែមានសមត្ថភាពក្នុងការក្រោកបើយើងរោគស៊ីក៏ប្រ rawd តែលុយកុំអ้างតែលុយព្រោះថាពេលណាមួយយើងនឹងអស់លុយយើងអត់យកអត់អាចយកលុយធ្វើជាដើមទុនបានទៀតទេប៉ុន្តែបើយើងនៅមានខួរក្បាលនៅមានសមត្ថភាពវាគឺជាដើមទុនដែលមានស្ថេរភាពជាង បើយើងប្រាថ្នាតែលុយជន់កាលអស់លុយយើងបាក់ទឹកចិត្តសំយងក្បាលចុះប៉ុន្តែបើយើងមានសមត្ថភាពថាគំអុយតែយើងស្លាប់គំអុយតែយើងឈួតសមត្ថភាពវាអតនារចិញពីក្បាលរបស់យើងឬក៏រាងកាយរបស់យើងទេយើងនៅតែមានសមត្ថភាពបន្តទៅទៀតអ៊ីចឹងអញ្ចឹងយើងត្រូវតែបុកគ្រឿអបានរឹងមាំ ឲ្យបានច្រើនរួចហើយដំណើររបស់យើងត្រូវតែមានការប្រុងប្រយ័ត្នពេលខ្លះយើងរៀនតែពីរឿងល្អៗប៉ុន្តែយើងមិនបានរៀនអំពីរឿងអាក្រក់ដូច្នេះទៅយើងដាល់ទៅមុខជួបតែរឿងអាក្រក់នៅលើលោកនេះមានរឿងអាក្រក់មានច្រើនល្អត្រូវតែរៀនអំពីវាទាំងអស់យើងត្រូវតែប្រកាន់ធ្វើអំពើល្អប៉ុន្តែมันត្រូវមិនរៀនអំពីអំពើអាក្រក់ទេ បើយើងបានដឹងអំពីអំពើអាក្រក់ឬក៏មនុស្សអាក្រក់យើងមិនសូវជាជួបរឿងអាក្រក់ក្នុងជីវិតរបស់យើងទេអ្នកដែលជួបរឿងអាក្រក់ក្នុងជីវិតភាកច្រើនដោយសារតែមិនបានដឹងមិនបានរៀនសូត្រអំពីមនុស្សអាក្រក់ដូច្នេះទៅប្រៀបកលទាំងឡាយដែលកើតចេញមកពីមនុស្សអាក្រក់ទុច្រិតយើងក៏បានដឹងដែរឥឡូវនេះយើងដឹងហើយយើងផ្លាស់ប្តូរទៅ មនុស្សអាក្រក់ក៏យើងរៀនសូត្រមនុស្សល្អក៏យើងរៀនសូត្រប៉ុន្តែត្រូវតែប្រកាន់អំពើល្អព្រោះថាអំពើល្អគឺត្រូលត្រង់យើងអំពើអាក្រក់វានឹងជន់ពលិចក្បាលយើងឲ្យចំុចចោចទឹកឬក៏ចំិចចំុចចោចពួកឬក៏ចំិចចូលក្នុងឋានរុបឲ្យខឹងខ្ស័យរលត់រលី